ជើងកូនចាប់ពងព្រាបអូយអង្គុយចាំយាមមកហូបប៉ះណែញ៉ាំដែរអាមាយ៉ាញ៉ាំដែរបាទញ៉ាំអត់ជួយជួញ៉ាំស៊ីមែនអាញ៉ាំមកញ៉ាំតាអ៊ំអញ្ចឹងមកអើយអានេះពីបានអើយអើយអាឌីបានជើងហ្នឹងវិញអាឌីលឹងគេវិញ